បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទយើងមកតាមដានព័ត៌មានថ្មីទៀតហើយពី Channel Server ទាំងអស់គ្នាបាទមុននឹងចូលទៅដល់ព័ត៌មានយើងក៏សូមឲ្យប្រិយមិត្តទាំងអស់ជួយចុច Like និង Subscribe នៅ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីថ្មីនិងមុនគេបងអស់នៅលើ Channel Server ផងដែរបាទកុំឲ្យខាតទេយូរយើងចូលទៅដល់អត្ថបទយើងតែម្ដងបាទគឺអញ្ចឹងសោះបានជាថ្មែងចេះតែឡើងពណ៌លឿងបាទតើមកពីហាក់អ្វីទៅបានជាថ្មែងយើងចេះតែឡើងពណ៌លឿងបាទបច្ចុប្បន្នបញ្ហាមាត់ថ្មែងបានក្លាយជាទុកកង្វល់របស់យុវវ័យភាគច្រើនព្រោះថ្មែងប្រៀបដូចជាគ្រឿងអលង្ការជួយលើកសម្រស់មុខមាត់អញ្ចឹងផងដែរខណៈអ្នកខ្លះហ៊ានចំណាយថវិកាយ៉ាងច្រើនទៅកែសម្ផស្សមាត់ថ្មែងរបស់គេទៀតផងបញ្ហាដែលថ្មែងឡើងលឿងស្ទើរតែជាបញ្ហារបស់មនុស្សគ្រប់រូបព្រោះកត្តារស់នៅរបបអាហារនិងទម្លាប់មួយចំនួនសុទ្ធតែជាកត្តាបង្កឲ្យថ្មែងបង្កថ្មែងឲ្យមានឡើងពណ៌ហើយយើងភាគច្រើនពុំដឹងនឹងចាប់អារម្មណ៍ឡើយបាទដូច្នេះខាងក្រោមនេះលោកអ្នកនឹងបានយល់អំពីមូលហេតុមួយចំនួនដែលបង្កឲ្យថ្មែងឡើងលឿងនិងវិធីសាស្ត្រក្នុងការបង្ការផងដែរទី1មូលហេតុនិងដំណោះស្រាយបាទគឺរបបអាហារគឺចំណុចកនោះរបបអាហារជាការប៉ັດអាហារនិងភេសជ្ជៈមួយចំនួនដែលយើងបរិភោគប្រចាំថ្ងៃក៏ជាកត្តាបណ្ដាលឲ្យថ្មែងឡើងពណ៌លឿងផងដែរឧទាហរណ៍សារធាតុនៃកាហ្វេតែនិងស្រាក្រហមអាចតោងជាប់ជាមួយនឹងសាច់ថ្មែងហើយប្រសិនបើយើងទុកយូររាប់ម៉ោងដោយមិនបានដោះថ្មែងទេនោះវានឹងបណ្ដាលឲ្យថ្មែងយើងឡើងពណ៌ដូច្នេះការកាត់បន្ថយបរិមាណភេសជ្ជៈខាងលើគឺស្រាក្រហមតែជាពិសេសកាហ្វេនេះឯងដោយចេះកំណត់ខ្លួនឯងថាមួយថ្ងៃត្រឹមប៉ុន្មានកែវទី2ចំណុចខនោះគឺខ្វះអនាម័យមាត់ថ្មែងការដោះថ្មែងមិនត្រឹមត្រូវឬការពំពុលមាត់សម្អាតចោលនៅកំទេចកំទីនិងសារធាតុនៃចំណីអាហារយូរយូរទៅអាចធ្វើឲ្យថ្មែងឡើងពណ៌ផងដែរដូច្នេះក្រោយពេលដែលបរិភោគអាហារឬក៏ពិសារភេសជ្ជៈរួចត្រូវធ្វើការសម្អាតមាត់ថ្មែងដោយដោះថ្មែងឲ្យបានត្រឹមត្រូវឬខ្ពូលមាត់ជាមួយនឹងប្រភេទទឹកខ្ពូលមាត់ជាវិធីសាស្ត្រយ៉ាងមានប្រសិទ្ធភាពដែលมันត្រឹមតែការពារមាត់ថ្មែងពីបញ្ហាពុកថ្មែងនោះទេវាថែមទាំងជួយបង្ការនៅបញ្ហាឡើងពណ៌ថ្មែងទៀតផងបាទនេះគឺការសម្អាតថ្មែងនៅក្រោយពេលដែលយើងបរិភោគអាហារចំណែកឯចំណុចកៅនោះគឺការប្រើប្រាស់ថ្នាំអ្នកដឹងទេថាថ្នាំផ្សះមួយចំនួនដែលយើងនិយមចូលចិត្តប្រើប្រាស់ក៏ផ្ដល់នៅភាពនៅការប៉ះពាល់ទៅដល់មាត់ថ្មែងផងដែរជាក់ស្ដែងពពួកថ្នាំតេត្រាស៊ីក្លីននិងដេសូស៊ីក្លីនត្រូវបានគេសិក្សាឃើញថាវាអាចបណ្ដាលឲ្យថ្មែងប្រែពណ៌បានចំពោះកុមារក្រោមអាយុ8ឆ្នាំដែលជាវ័យថ្មែងកំពុងតែស្ថិតនៅក្នុងការលូតលាស់ក្រៅពីនេះពពួកថ្នាំអាឡែស៊ីនិងពពួកថ្នាំលើសឈាមមួយចំនួនក៏អាចបណ្ដាលឲ្យថ្មែងប្រែពណ៌ផងដែរដូច្នេះការប្រើប្រាស់ថ្នាំដែលមានវិជ្ជាបញ្ជាត្រឹមត្រូវឬស្រាវជ្រាវបន្ថែមនៅការប៉ះពាល់ផ្សេងផ្សេងរបស់ថ្នាំមុននឹងប្រើប្រាស់វាជាជម្រើសមួយដ៏ប្រសើរបង្ការការពារឡើងពណ៌ថ្មែងផងដែរបាទគឺចំណុចទី3នេះគឺថ្នាំក៏អាចធ្វើឲ្យថ្មែងយើងឡើងពណ៌ផងដែរបាទគឺចំណុចទី4ខនោះគឺថ្នាំជក់ដូចជាបារីជាដើមជាកត្តាលេខ1ធ្វើឲ្យថ្មែងប្រែពណ៌យ៉ាងឆាប់រហ័សព្រោះសារធាតុគីមីក្នុងបារីមិនត្រឹមតែមាននៅផលប៉ះពាល់ទៅដល់សុខភាពរាងកាយយ៉ាងខ្លាំងក្លាប៉ុណ្ណោះទេវាថែមទាំងអាចតោងជាមួយនឹងសាច់ថ្មែងយ៉ាងហាប់ណែនដោយពំងាយដោះថ្មែងឬពូមាត់ចេញបានឡើយដូច្នេះបើស្រឡាញ់សុខភាពមាត់ថ្មែងនិងសុខភាពទូទៅរបស់អ្នកសូមជៀសឲ្យឆ្ងាយពីការថ្នាំជ
ជួបឋានជក់ឬក៏ជាបារីនេះពីព្រោះការប្រើប្រាស់ថ្នាំមិនមែនមិនដែលចំណេញទេហើយមានតែខាតប៉ុណ្ណោះបាទគឺតកតោជាមួយនឹងបារីនេះគឺទូទៅហើយអ្នកដែលជួបបារីគឺមានធ្មេញស្នំឡើងពណ៌លឿងឬក៏មានស្នំនៅផ្សែងបារីនេះផងដែរបាទគឺវាប៉ះពាល់ខ្លាំងទៅដល់សុខភាពមាត់ធ្មេញរបស់យើងនិងសុខភាពទូទៅរបស់យើងផងដែរដូចជាថ្លើមសួតប្រមាត់អីហ្នឹងគឺសិតតែប៉ះពាល់ទាំងអស់ហើយគឺយើងបានបើកស្វែងចូលទៅក្នុងពោះបាទចំពោះអ